ព័ត៌មានសុខភាពបច្ចុប្បន្នភាពនិងរបបកំហែងថ្មីនៅ Channel នេះវីដេអូនេះពិពណ៌នាពីរបបកំហែងថ្មីមួយហៅថាអាហារបំពន់ប្រឆាំងអុកស៊ីតកម្មតាក់ទងទៅនឹងការស្លាប់ដោយជំងឺបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាលព័ត៌មានបច្ចុប្បន្នភាពនៃរបបកំហែងថ្មីនេះគិតត្រឹមថ្ងៃទី24ធ្នូ2022ស្ដាប់និងបង្កើនចំណេះដឹងដើម្បីការពារខ្លួនដូចតទៅនាពេលឥឡូវនេះជំងឺបេះដូងគឺជាបញ្ហាសុខភាពសាធារណៈដ៏សំខាន់មួយនៅទូទាំងពិភពលោកវាជាមូលហេតុចម្បងនៃការស្លាប់ដែលស្មើនឹង1/3នៃការស្លាប់ទូទាំងពិភពលោកនិងការស្លាប់មុនអាយុបាយការពីអង្គការសុខភាពលោកក្នុងឆ្នាំ2019តាមការប៉ាន់ប្រមាណមនុស្ស 17.9 លាននាក់បានស្លាប់ដោយសារជំងឺបេះដូងក្នុងឆ្នាំ2019គឺតំណាងឲ្យ 32% នៃការស្លាប់មនុស្សទូទាំងពិភពលោកក្នុងចំណោមអ្នកស្លាប់ទាំងនោះមាន 85% គឺដោយសារគាំងបេះដូងនិងដាច់សរសៃឈាមខួរក្បាលជាង 3/4 នៃការស្លាប់ដោយជំងឺបេះដូងកើតឡើងនៅក្នុងប្រទេសដែលមានចំណូលទាបនិងមធ្យមតើកត្តាហានិភ័យនៃជំងឺបេះដូងមានអ្វីខ្លះកត្តាហានិភ័យនៃជំងឺបេះដូងសំខាន់បំផុតទាក់ទងនឹងការប្រព្រឹត្តរស់នៅនិងជំងឺដាច់សរសៃឈាមខួរក្បាលគឺទាក់ទងនឹងទី1របបអាហារមិនល្អទី2ភាពអសកម្មរាងកាយទី3ការជក់ថ្នាំនិងទី4ការផឹកគ្រឿងស្រវឹងដែលបង្កគ្រោះថ្នាក់ផលប៉ះពាល់នៃកត្តាហានិភ័យនៃការប្រព្រឹត្តនៃបុគ្គលម្នាក់ដូចជាបុគ្គលមានសម្ពាធឈាមឡើងខ្ពស់ជាតិស្ករក្នុងឈាមកើនឡើងខ្លាញ់ក្នុងឈាមកើនឡើងនិងលើសទម្ងន់និងធាត់ជាកត្តាហានិភ័យចម្បងនៃជំងឺគាំងបេះដូងជំងឺដាច់សរសៃឈាមខួរក្បាលជំងឺខ្សោយបេះដូងនិងផលវិបាកផ្សេងទៀតមានកត្តាហានិភ័យមួយចំនួនទៀតនៃជំងឺបេះដូងដូចជាកត្តាសង្គមកត្តាជីវភាពកត្តាវប្បធម៌ភាពក្រីក្រភាពតានតឹងនិងកត្តាដំពូជតើសារធាតុប្រឆាំងអុកស៊ីតកម្មមានអ្វីខ្លះតើសារធាតុប្រឆាំងអុកស៊ីតកម្មមានអ្វីខ្លះសារធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចបន្សាបជាតិពុលកោសិកាក្នុងខ្លួនយើងដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីដែលជាជាតិពុលដែលរាងកាយយើងបង្កើតឡើងពេលមានខ្លួនយើងមានជំងឺពេលដកដង្ហើមស្រូបយកជាតិពុលក្នុងបរិស្ថានការខ្លួនប៉ះពាល់នឹងកាំរស្មី UV បឺតផ្សែងបារីនិងការប៉ះពាល់ជាតិពុលផ្សេងទៀតកោសិកាក្នុងរាងកាយរបស់យើងអាចផលិតសារធាតុប្រឆាំងជាតិពុលដ៏មានឥទ្ធិពលមួយចំនួនដូចជាអាស៊ីត alpha lipoic និង glutathione ដែលអាចជួយយើងកាត់បន្ថយជាតិពុលពេលកុមារមានជំងឺកង្វះអាហារជាតិពុលបរិស្ថានក្នុងបរិស្ថានចូលក្នុងខ្លួនយើងនិងជាតិពុលនៅពេលយើងមានភាពតានតឹងប៉ុន្តែវាមិនគ្រប់គ្រាន់ទេរាងកាយរបស់អ្នកត្រូវការសារធាតុប្រឆាំងជាតិពុលផ្សេងទៀតពីអាហារដែលយើងហូបចូលក្នុងខ្លួនជារៀងរាល់ថ្ងៃមានសារធាតុរាប់រយរាប់ពាន់ប្រភេទដែលអាចដើរតួជាសារធាតុប្រឆាំងជាតិពុលប៉ុន្តែសារធាតុប្រឆាំងជាតិពុលសំខាន់មានដូចជាវីតាមីន A វីតាមីន C វីតាមីន E បេតាការ៉ូទីនសេលេញូមនិងម៉ង់ហ្គាណេសសារធាតុប្រឆាំងជាតិពុលខាងលើមានតួនាទីរៀងខ្លួនហើយអាចផ្សំនឹងសារធាតុដទៃទៀតដើម្បីជួយឲ្យរាងកាយធ្វើការប្រកបដោយប្រសិទ្ធភាពតើយើងដឹងថាសារធាតុប្រឆាំងអុកស៊ីតកម្មមានច្រើននៅក្នុងអាហារណាខ្លះដោយផ្អែកលើក្រសួងកសិកម្មសហរដ្ឋអាមេរិកក្នុងឆ្នាំ2022ទី1ផ្លែឈើដែលមានសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់គឺគ្រប់ផ្លែប៊ឺរីទំពាំងបាយជូរក្រហមផ្លែប៉េះផ្លែប៊ឺផ្លែឈើស្ងួតមានសមាមាត្រប្រឆាំងអុកស៊ីតកម្មខ្ពស់ជាងផ្លែឈើស្រស់ទី2បន្លែសម្បូរសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់គឺផ្កាខាត់ណាស្ពៃណាចការ៉ុតនិងដំឡូងគ្រឿងទេសមានរមៀតម្សៅសំការីនិងមើមខ្ញីម្សៅពោតពេលព្រឹករបស់ក្មេងម្សៅស្រូវសាលីនិងសេរីលកញ្ចប់អាហារក៏មានសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ដែរដំណឹងល្អសម្រាប់អ្នកដែលចូលចិត្តញ៉ាំកាហ្វេមួយពែងពេលព្រឹកគឺកាហ្វេទឹកតែមានសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ដែរប៉ុន្តែការបន្ថែមទឹកដោះគោទៅក្នុងកាហ្វេឬទឹកតែបានបន្សាបសារធាតុប្រឆាំងអុកស៊ីតកម្មអស់ដូចនេះការទទួលទានអាហារគឺមានសំខាន់សម្រាប់ការការពារជំងឺបេះដូងឬអត់អ្នកវិទ្យាសាស្ត្របានវិភាគលម្អិតបានបង្ហាញថារបបអាហាររបួសមានអត្ថប្រយោជន៍សម្រាប់ការថយចុះហានិភ័យនៃការស្លាប់ដោយសារជំងឺបេះដូងជាពិសេសចំពោះធ្លាក់ចុះអត្រាមរណៈដោយជំងឺបេះដូង
ការទទួលទានបន្លែផ្លែឈើគ្រាប់ធញ្ញជាតិច្រើនជាមួយនឹងការបន្ថយសាច់ក្រហមសាច់កែច្នៃនិងសូដ្យូមកាត់បន្ថយអត្រានៃជំងឺខ្សោយបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាលបេតាការ៉ូទីនគឺជាសារធាតុប្រឆាំងអុកស៊ីតកម្មសំខាន់មួយដូចបានរាប់ខាងលើក្នុងឆ្នាំ2013អ្នកវិទ្យាសាស្ត្រខាងភ្នាក់ងារសេវាជំងឺបង្ការនៅសហរដ្ឋអាមេរិកបានបង្ហាញពីឥទ្ធិពលនៃសារធាតុបេតាការ៉ូទីននេះថាអាចការពារជំងឺបេះដូងប៉ុន្តែបង្កើនហានិភ័យនៃជំងឺមហារីកសួតគេក៏មិនបានហាមអ្នកជំងឺមហារីកសួតមិនឲ្យពិសារអាហារដែលមានជាតិបេតាការ៉ូទីនតាំងពីឆ្នាំ2013មកអ្នកវិទ្យាសាស្ត្របានធ្វើការស្រាវជ្រាវនិងការវិភាគជ្រៅលើការសិក្សាចំនួន10និងរបាយការណ៍ចំនួន15មួយសរុបអ្នកចូលរួមមានទាំងអស់ 183,300 នាក់នៅក្នុងការសិក្សានេះលទ្ធផលបានបង្ហាញថាជាតិបេតាការ៉ូទីនមិនត្រឹមបង្កើនហានិភ័យនៃជំងឺមហារីកសួតប៉ុណ្ណោះទេក៏បង្កើនហានិភ័យនៃគ្រប់ជំងឺបេះដូងជំងឺសរសៃឈាមនិងបង្កើនអត្រាស្លាប់ដោយជំងឺទាំងនេះផងដែរលើសពីនេះការជក់បារីជាមួយនឹងក្រុមដែលមានជាតិបេតាការ៉ូទីនត្រូវបានបង្ហាញថារឹតតែកើនឡើងហានិភ័យច្រើនលើជំងឺបេះដូងជំងឺសរសៃឈាមនិងអត្រាស្លាប់សរុបសេចក្តីមកភស្តុតាងនៃការសិក្សានេះបានបង្ហាញថាការបន្ថែមសារធាតុបេតាការ៉ូទីនមានផលប៉ះពាល់ដែលអាចបង្កគ្រោះថ្នាក់ដល់ការស្លាប់ដោយជំងឺបេះដូងនិងជំងឺសរសៃឈាមប្រភពដ៏មានបំផុតនៃជាតិបេតាការ៉ូទីនគឺនៅក្នុងផ្លែឈើនិងបន្លែស្លឹកពណ៌លឿងនិងបៃតងដូចជាការ៉ុតស្ពៃស្ពីណាចសាឡាត់ប៉េងប៉ោះដំឡូងជ្វាផ្កាខាត់ណាត្រសក់ស្រូវអ្នកជំងឺបេះដូងគួរជៀសវាង Antioxidant supplement linked to deadly heart disease and stroke. Cardiovascular disease is a major public health concern worldwide currently. It is the leading cause of death, accounting for about 1/3 of global death and premature death in 2019. An estimated 17.9 million people died from cardiovascular diseases in 2019, representing 32% of all global deaths. Of these deaths, 85% were due to heart attack and stroke. Over 3/4 of cardiovascular disease deaths take place in low and middle-income countries. What are the risk factors for cardiovascular disease? The most important behavioral risk factors of heart disease and stroke are unhealthy diet, physical inactivity, tobacco use, and harmful use of alcohol. The effects of behavioral risk factors may show up in individuals as raised blood pressure, raised blood glucose, raised blood lipids, and overweight and obesity. These intermediate risk factors can be measured in primary care facilities and indicate an increased risk of heart attack, stroke, heart failure and other complications. There are also a number of underlying determinants of cardiovascular diseases such as social, economic and culture, poverty, stress and hereditary factors. What are the antioxidants? Antioxidants are substances that can prevent or slow damage to cells caused by free radicals, unstable molecules that the body produces as a reaction to disease, pollution, UV exposure, cigarette smoke and other pressures. Your body's cells naturally produce some powerful antioxidants, such as alpha-lipoic acid and glutathione that as we known that reduced poor nutrition, environmental toxins, and stress. It is not enough, your body need other antioxidants from foods. There are thought to be hundreds and possibly thousands of substances that can act as antioxidants, but the main antioxidants are vitamin A, vitamin C, vitamin E, beta-carotene, selenium and manganese. Each has its own role and can interact with others to help the body work effectively. Based on the U.S. Department of Agriculture in 2022, first, the high-rich antioxidants fruits are all berries, red grapes, peaches, avocados. The dried fruits have antioxidant ratio is higher than in fresh. Second, the high-rich antioxidants vegetables are broccoli, spinach, carrots and potatoes. Turmeric, curry powder and ginger. Your morning corn flakes, oatmeal and granola bars pack a healthy punch.
Here's good news for those who love that cup of joe in the morning. Coffee is high, but adding milk to coffee or tea blocks antioxidants. Nutrient intake is an important modifiable risk factor for cardiovascular disease prevention. Previous meta-analyses have consistently shown that vegetarian diets are beneficial for decreasing the risk of cardiovascular disease mortality, especially for coronary disease mortality. A high consumption of vegetables, fruits, whole grains, with low consumption of red meat, processed meat, and sodium reduces the incidence of heart failure and cerebrovascular disease, such as stroke. Similar dietary patterns such as the Mediterranean diet also demonstrate protective effects towards lower death rates among patients with a history of myocardial infarction. Beta-carotene is one of the antioxidant properties that the United States Preventive Services Task Force in 2013 indicated a null effect of beta-carotene on cardiovascular disease prevention but an increased risk for lung cancer. We conducted literature searches and reanalysis 10 trials and 16 reports included with total of 182,788 individuals enrolled in the study. Results indicated that beta-carotene slightly increased overall cardiovascular incidence and was increased cardiovascular mortality. Subgroup analyses. In addition, cigarette smoking with the beta-carotene intervention group was shown increasing risk cardiovascular incidence and mortality. In conclusion, the evidence of this study demonstrated that beta-carotene supplementation had no beneficial effects on cardiovascular disease incidence and potential harmful effects on cardiovascular disease mortality. The richest sources of beta-carotene are yellow, orange, and green leafy fruits and vegetables, such as carrots, spinach, lettuce, tomatoes, sweet potatoes, broccoli, cantaloupe, and winter squash.